ជាដំបងសូមជម្រាបសួរលោកគ្រូក៏ដូចជាលោកគ្រូអ្នកគ្រូដែលជាមិត្តភក្តិទាំងអស់គ្នាចឹងនៅក្នុងវីដេអូនេះដែរខ្ញុំនឹងសង្ខេបពីមេរៀនសប្តាហ៍ទី8ដែលនិយាយអំពីការវិតម្លៃការអនុវត្តការវិតម្លៃជាក់លាក់និងនីតិសម្បត្តិចឹងកុំឲ្យខាតពេលយូរយើងនឹងទៅសង្ខេបតែចំណុចដែលសំខាន់នៅក្នុងមេរៀនចាចឹងទី1គឺការវិតម្លៃការអនុវត្តនិងការវិតម្លៃជាក់លាក់ចឹងការវិតម្លៃអនុវត្តហើយនិងវិតម្លៃជាក់លាក់ហ្នឹងខុសគ្នាយ៉ាងដូចម្តេចដែរចឹងការវិតម្លៃអនុវត្តគឺពឹងផ្អែកទៅលើការបង្ហាញរបស់សិស្សទៅលើផ្នែកបំណិនឬក៏សមត្ថភាពដែលពួកគាត់មាននៅក្នុងការបង្កើតផលិតផលឬក៏ project អីមួយហើយចំពោះការវិតម្លៃបែបជាក់លាក់ហ្នឹងគឺជាប្រភេទនៃការវិតម្លៃដែលឲ្យសិស្សហ្នឹងគឺអនុវត្តនៅអ្វីដែលគាត់បានបង្ហាញយើងដែលជាការវិតម្លៃបែបអនុវត្តនោះអញ្ចឹងឧទាហរណ៍ថាគាត់បង្ហាញយើងអំពីការផលិតឬក៏ការផ្សាំមេឈើឬក៏មេការអីមួយពីមេរៀនវិទ្យាសាស្ត្រអីចឹងទៅអញ្ចឹងនៅក្នុងការវិតម្លៃជាក់លាក់គឺយើងតម្រូវឲ្យគាត់បង្ហាញឬក៏នាំយើងទៅមើលជំហានហ្នឹងនិងរបៀបធ្វើរបស់គាត់ដែលបង្កើតបានជាផលិតផលហើយនៅក្នុងនឹងជារួមដែរគឺមាននៅចំណុចតូចទៀតចឹងគឺផ្អែកទៅលើការច្នៃប្រឌិតរបស់គាត់តើពួកគាត់មានភាពច្នៃប្រឌិតបានប៉ុណ្ណាឬក៏គ្រាន់តែធ្វើទៅតាមអ្វីដែលពួកគាត់បានមើលឬក៏ជាគំរូនឹងហើយតម្រូវឲ្យមានជាការធ្វើការងារហ្នឹងចាមានជាបំណិនឬក៏ skill ហ្នឹងឧទាហរណ៍ដូចថាឥឡូវគាត់ធ្វើ project នឹងបានមួយហើយអញ្ចឹងគឺលទ្ធផលទទួលបានជោគជ័យអញ្ចឹងក៏ត្រូវឲ្យគាត់មានភាពក្លាហានចាត្រូវឡើងធ្វើបទបង្ហាញត្រូវឡើងបកស្រាយពីផលដែលគាត់បានធ្វើហ្នឹងចាហើយក៏មានតកតងជាមួយនឹងការវិតម្លៃទៅលើសមត្ថភាពពួកគាត់ដែរហើយក្នុងនឹងដែរក៏ផ្សារភ្ជាប់ទៅជាមួយនឹងមេរៀនឬក៏ project អីដែលគាត់ធ្វើហ្នឹងក៏ត្រូវតែផ្សារភ្ជាប់ទៅនឹងជីវភាពឬក៏ទស្សនវិជ្ជាបច្ចុប្បន្នដែលជាបទពិសោធន៍ឲ្យពួកគាត់ធ្វើទៅថ្ងៃអនាគតដែរចាហើយក៏ទន្ទឹមនឹងនោះដែរក៏ផ្ដល់នៅការឲ្យជាមតិត្រឡប់ទៅពួកគាត់វិញថាពួកគាត់ខ្វះខាតឬក៏នៅស្ទើរនៅចំណុចណាអញ្ចឹងចាហើយចំណុចទី2នោះគឺនិយាយអំពីចរិតលក្ខណៈនៃការវិតម្លៃនិងការអនុវត្តចឹងក្នុងនោះដែរវាមានជាចំណុចតូចដែរចាទី1គឺសិស្សសម្ដែងហើយនឹងបង្កើតការកសាងផលិតផលនិងការធ្វើអ្វីមួយចាអញ្ចឹងបន្ទាប់ពីគាត់ធ្វើបាននៅគម្រោងនឹងមួយហើយឲ្យគាត់ហ៊ានឡើងនិយាយឡើងធ្វើបទបង្ហាញដើម្បីឲ្យគ្រូឬក៏ដូចថាតាំងពីពណ៌នៅកន្លែងណាមួយអញ្ចឹងទៅចាហើយសិស្សគាត់ប្រាប់គាត់បានប្រើប្រាស់បំណិនដែលផ្ដល់ហេតុផលឡើងចាអញ្ចឹងធម្មតានៅពេលដែលយើងឡើងនិយាយឡើងធ្វើបទបង្ហាញអីមួយគឺត្រូវតែពឹងផ្អែកទៅលើហេតុផលចាឧទាហរណ៍ដូចថាមានមិត្តភ័ក្តិឬក៏គ្រូអីចឹងគាត់recommend ថាចំណុចនេះបងអូនមិនធ្វើអញ្ចឹងមើលទៅអត់ស្អាតឬក៏អត់ល្អអញ្ចឹងទៅគាត់អាចប្រើប្រាស់ពីការឆ្លើយតបដោយមានបំណិនទៅគេវិញដោយមានហេតុផលស្ដាប់បានអញ្ចឹងណាចាឲ្យប្រើប្រាស់កំណត់សំខាន់អញ្ចឹងគួរតែបណ្ដុះឲ្យពួកគាត់យកអ្វីដែលសំខាន់នៅក្នុងមេរៀនឬក៏អីដែលជា goal នៅក្នុងការធ្វើ project នឹងមួយមកនិយាយបានហើយអញ្ចឹងកុំលើកពីរឿងដែលមិនពាក់ព័ន្ធមកនិយាយច្រើននាំតែខាត់ពេលចាហើយចំណុចមួយទៀតគឺចម្លើយទូទៅវាលើសពី1ចាអញ្ចឹងជាធម្មតាយើងដឹងហើយនៅក្នុងការប្រឡងក្នុងថ្នាក់មួយក៏ដូចគ្នាដែរអញ្ចឹងសិស្ស30នាក់គឺគាត់មានកំណត់30ផ្សេងគ្នាដែរអញ្ចឹងមិនអាចខ្ញុំមានកំណត់បែបនេះម្នាក់ទៀតឬក៏មិត្តភក្តិរបស់ខ្ញុំមានកំណត់ដូចខ្ញុំដែរអញ្ចឹងវាអត់អាចដូចគ្នាចម្លើយចាហើយក្នុងនោះដែរគឺគ្រូតម្រូវឲ្យមាននីតិសម្បត្តិហើយនឹងការលក្ខណៈវិនិច្ឆ័យចានីតិសម្បត្តិហ្នឹងគឺឧទាហរណ៍ដូចថាឥឡូវកូនធ្វើតែងសេចក្តីពីអីមួយអញ្ចឹងកូនធ្វើតែងសេចក្តីនេះដោយលើកតែអ្នកក្នុងគ្រួសារមកនិយាយផ្សេងមិនអាចលើកពីមិត្តភ័ក្តិឬក៏អ្នកស្គាល់គ្នាណាមកនិយាយចឹងហ្នឹងហៅថានីតិសម្បត្តិគឺជាបែបបទនិងគោលការណ៍ដែលយើងដាក់តម្រូវឲ្យគាត់ធ្វើនៅក្នុងកិច្ចការហ្នឹងហើយក៏មានការវិនិច្ឆ័យច្បាស់លាស់ដែរទៅលើការដាក់បន្ទុកមិនមែនចេះតែដាក់ឲ្យតែបានរួចពីដៃឯងចាហើយការងារមួយទៀតការងារប្រកបដោយនិរន្តរភាពអញ្ចឹងការងារប្រកបដោយនិរន្តរភាពគឺត្រូវធ្វើមិនឲ្យការងារដែលយើងដាក់ឲ្យគាត់ធ្វើហ្នឹងឲ្យគាត់យកទៅអនុវត្តបានមិនជារៀងរហូតទេក៏មានរយៈពេលយូរដែរប្រហែលគ្រាន់តែអនុវត្តនៅក្នុងពេលហ្នឹងសប្តាហ៍ហ្នឹងខែហ្នឹងថ្ងៃហ្នឹងដល់ពេលទៅដល់ថ្ងៃមុខទៀតគាត់អត់យកអាហ្នឹងមកធ្វើបានទៀតណាបើន័យថាมันអាចអនុវត្តអ្វីដែលគាត់បានរៀនហ្នឹងទៅមុខទៀតអញ្ចឹងវាមិនមានប្រយោជន៍សម្រាប់ទៅថ្ងៃមុខអញ្ចឹង
គិតគូរកន្លែងនឹងដែរហើយសិស្សបញ្យល់នឹងប្រាប់ហេតុផលនឹងការពារចឹងកន្លែងនឹងដែរនៅពេលដែលគាត់ធ្វើ project មួយគាត់ត្រូវតែមានសមត្ថភាពបញ្យល់ថាហេតុអីបានជាធ្វើបែបហ្នឹងហើយប្រាប់ពីហេតុផលចាហេតុផលបែបនេះចឹងទៅហើយការពារចឹងគឺការពារហ្នឹងនៅពេលដែលមានមតិប្រឆាំងឬក៏លើកឡើងថាចំណុចឬក៏អ្វីដែលគាត់ធ្វើហ្នឹងមិនបានត្រឹមត្រូវគឺសិស្សត្រូវតែចេះការពារខ្លួនឯងថាខ្ញុំធ្វើបែបហ្នឹងគឺត្រឹមត្រូវដោយសារហេតុផលបែបនេះចឹងទៅទី3គឺចំណុចខ្លាំងចំណុចខ្សោយនិងដែនកំណត់ចាចំណុចខ្លាំងគឺយើងដឹងហើយគឺបណ្ដោះឲ្យគាត់ធ្វើម៉េចដឹងពីចំណុចខ្លាំងរបស់គាត់គឺផ្អែកទៅលើបំណិនរបស់គាត់ការប្រើប្រាស់ហើយនឹងសង្កត់ធ្ងន់ទៅលើចំណេះដឹងរបស់គាត់ដែលគាត់មានហើយជាមួយនឹងការមានទំនុកចិត្តលើខ្លួនឯងដែរចំណុចខ្សោយគឺអាចថាវាទាមទារឲ្យមានការរៀបចំអីច្រើនយ៉ាងទៅគឺថាសិស្សបឋមអីភាគច្រើនទៅខ្លះមិនភាគច្រើននេះគឺអត់សូវមានអត់ចេះបច្ចេកវិទ្យានឹងដោយសារពួកគាត់ការយល់ដឹងពួកគាត់នៅមានកម្រិតចឹងហ្នឹងគឺជាការចំណុចខ្សោយឯងហើយតកតងជាមួយនឹងដែនកំណត់ដែរចឹងដែនកំណត់តកតងជាមួយនឹងពេលវេលាអីជាដើមពេលវេលាត្រូវចំណាយពេលច្រើននៅក្នុងកិច្ចការចឹងទៅមិនមែនដាក់ project នឹងមួយឲ្យគាត់ធ្វើ1ម៉ោង2ម៉ោង1ថ្ងៃ2ថ្ងៃហើយទេអញ្ចឹងគឺត្រូវចំណាយពេលវេលាច្រើនដែរទី4តម្រូវការមូលដ្ឋានដែលប្រើប្រាស់នៅក្នុងការវិនិច្ឆ័យការអនុវត្តអញ្ចឹងតម្រូវការមូលដ្ឋានគឺជាតម្រូវការដែលចាំបាច់ប្រើនៅក្នុងមេរៀនឬក៏ការធ្វើអ្វីមួយដែលសង្កេតទៅលើអាកប្បកិរិយាឬក៏សមត្ថភាពរបស់សិស្សដែលត្រូវធ្វើទី5គឺដំណើរការវិនិច្ឆ័យផ្អែកទៅលើការអនុវត្តអញ្ចឹងក្នុងនោះដែរគឺផ្ដោតសំខាន់ទៅលើ3ចំណុចទី1គឺគោលដៅអញ្ចឹងបន្ទាប់ពីដាក់មកបានហើយគឺត្រូវមានគោលដៅថាថ្ងៃហ្នឹងត្រូវឲ្យសិស្សធ្វើអីឬក៏សប្តាហ៍ហ្នឹងត្រូវឲ្យសិស្សបង្កើតពីproject អីមួយហ្នឹងទៅត្រូវកំណត់គោលដៅហ្នឹងឲ្យបានច្បាស់លាស់ហើយទី2គឺបង្កើតសកម្មភាពចាអញ្ចឹងបើគាត់បន្ទាប់ពីមានគោលដៅច្បាស់លាស់ហើយអត់ថាត្រូវសប្តាហ៍ហ្នឹងត្រូវឲ្យគាត់ទៅធ្វើការហៅថាផ្សាំការរំយោលលេខមួយអញ្ចឹងទៅអញ្ចឹងមានគោលដៅថាត្រូវក្នុងហើយនៅក្នុងអាទិត្យហ្នឹងហើយអញ្ចឹងគាត់ត្រូវតែបង្កើតសកម្មភាពដែរចាដូចជាចាប់ពីថ្ងៃហ្នឹងទៅត្រូវឲ្យគាត់ធ្វើអីអញ្ចឹងទៅរៀបចំដីឬក៏កាត់ឬក៏ជ្រើសរើសប្រភេទផ្កាយកមកផ្សាំហ្នឹងចាត្រូវបង្កើតសកម្មភាពដែរទើបគោលដៅយើងបានសម្រេចហើយចុងក្រោយគឺទី3គឺបង្កើតលក្ខណៈវិនិច្ឆ័យអញ្ចឹងបន្ទាប់ពីសិស្សធ្វើបានគម្រោងនឹងមួយការកំណត់នឹងមួយហើយគឺយើងត្រូវតែមានការបង្កើតការវិនិច្ឆ័យដោយខ្លួនឯងដែរចាដោយផ្អែកទៅលើគុណភាពផលិតផលឡើងល្អតែឃើញគាត់ក្រុមខ្លះធ្វើបានផ្សាំបានដុះអញ្ចឹងទៅក្រុមខ្លះផ្សាំមិនបានដុះអញ្ចឹងទៅចឹងត្រូវបង្កើតការលក្ខណៈវិនិច្ឆ័យទៅលើហេតុអីបានក្រុមមួយទៀតធ្វើបានល្អមួយទៀតធ្វើមិនបានល្អចាទី6គឺលទ្ធផលសិក្សារំពឹងទុកក្នុងមួយពេលសិក្សាក្នុងនោះដែរគឺមាន4ចំណុចសំខាន់ដែរការយល់ដឹងស៊ីជម្រៅអញ្ចឹងគឺផ្អែកទៅលើការអនុវត្តហើយចំណេះដឹងបំណិនដែលសិស្សគាត់យល់ឃើញចំពោះការធ្វើរបស់គាត់នឹងចាទី2គឺការបង្ហាញលទ្ធផលអញ្ចឹងសិស្សគាត់ចេះបង្ហាញពីលទ្ធផលរបស់គាត់ប្រើប្រាស់វិធីសាស្ត្របែបណាគាត់សំយោគបែបម៉េចការគិតស៊ីជម្រៅរបស់គាត់នឹងបានទៅជ្រៅប៉ុណ្ណាចាទី3គឺបំណិនអញ្ចឹងបំណិនហ្នឹងគឺតកតងជាមួយនឹងដូចលើកឡើងខាងដើមអញ្ចឹងការធ្វើបទបង្ហាញផ្សេងហ្នឹងទៅចំណេះដឹងគឺគេហៅថា skill ការនិយាយការអីរបស់គាត់ហ្នឹងមានបំណិនបែបណាដែរចាតើគាត់សិស្សខ្លះគាត់ចេះមែនប៉ុន្តែគាត់ហ៊ាននិយាយហ៊ានអីអញ្ចឹងណាចាទី4គឺផលិតផលអញ្ចឹងផលិតផលហ្នឹងសិស្សនៅពេលដែលគាត់បានជាសមិទ្ធផលហើយគាត់ត្រូវទៅសេជាឯកសារឬក៏របាយការណ៍អីមួយអញ្ចឹងទៅចាទី7គឺការដាក់បន្ទុកអញ្ចឹងការដាក់បន្ទុកហ្នឹងមានច្រើនចំណុចដែរតែសូមលើកមកខ្លីៗចាការដាក់បន្ទុកហ្នឹងមិនមែនយើងដាក់តែទៅលើឧទាហរណ៍ថាចាសំទោសនៅក្នុងហ្នឹងគឺមាន2ដែរការដាក់បន្ទុកហ្នឹងនីតិស្បត្តិរួមហើយនិងនីតិស្បត្តិផ្នែកលម្អិតអញ្ចឹងផ្នែករួមនោះមានន័យថាយើងគ្រាន់តែមើលกระดาษគាត់ហ្នឹងហើយកែយកមកដាក់ថាបាន10ល្អអញ្ចឹងទៅ10បាន9កន្លះអញ្ចឹងទៅអាហ្នឹងហៅថាការវាតម្លៃផ្អែកទៅលើទស្សនវិជ្ជារួមហើយតែផ្នែកលម្អិតវិញគឺយើងមើលលម្អិតសង្កត់ទៅលើការដាក់បន្ទុកការសរសេររបស់គាត់មិនលើកដាក់សម្លេងការឃ្លាអីរបស់គាត់ឬក៏អក្ខរាវិរុទ្ធអីផ្សេងអញ្ចឹងគឺយើងមើលទាំងអស់ទៅលើការដាក់បន្ទុកនឹងឧទាហរណ៍ថាអក្សរស្អាតបាន 0.5 អញ្ចឹងទៅអក្ខរាវិរុទ្ធត្រូវបាន 0.5 អញ្ចឹងទៅអញ្ចឹងអាហ្នឹងគឺជាផ្នែកការវាតម្លៃដែលបែបលម្អិតចាទី8គឺនិយាយទៅលើសារៈប្រយោជន៍នៃការមាននីតិស្បត្តិហ្នឹងអញ្ចឹងវាមានការដែលយើងមាននីតិស្បត្តិត្រឹមត្រូវហ្នឹងគឺវាពិតជាមានសារៈប្រយោជន៍មែនដោយសារតែ
បើសិនជាយើងអត់មាននីតិសម្បត្តិត្រឹមត្រូវទេការដាក់គាត់ដាក់ project ទៅឲ្យសិស្សធ្វើអត់ដឹងថាកំណត់ពីអីវាមើលទៅវាធំទូលាយអញ្ចឹងតែកាលណាយើងមាននីតិសម្បត្តិត្រឹមត្រូវវាគ្រាន់តែផ្អែកទៅលើគោលដៅច្បាស់ជាក់លាក់ហ្នឹងគឺសិស្សគាត់មានភាពងាយស្រួលធ្វើចាមិនមែនដាក់មកអត់មានជាគោលការណ៍អីមួយឲ្យគាត់ធ្វើឧទាហរណ៍ថាដូចតែងសេចក្តីចឹងដាក់តែជាប្រធានបទមកចូលបងអូនតែងសេចក្តីអញ្ចឹងវាមើលទៅវាបែបទូលំទូលាយពេកវាអត់មានជាការកំណត់អីជានីតិសម្បត្តិអីត្រឹមត្រូវអញ្ចឹងធ្វើឲ្យសិស្សគាត់ពិបាកពិចារណាហើយនឹងការជ្រើសរើសការសរសេរដែរអត់ដឹងថាត្រូវសរសេរពីអ្វីទេហើយចុងក្រោយគេគឺចំណុចទី9សំណូមពរមួយនៅក្នុងការបង្កើតនីតិសម្បត្តិចា៎អញ្ចឹងសំណូមពរនឹងដែរគឺការបង្កើតនីតិសម្បត្តិនឹងដែរគឺត្រូវតែប្រកបថាតើការដាក់ទៅនឹងសិស្សអាចយល់បានប៉ុណ្ណាឬក៏នៅពេលដែលគាត់ធ្វើ project នឹងហើយតើអ្នកផ្សេងដែលយកទៅមើលហ្នឹងអាចមើលយល់អត់ចា៎មិនចំពោះតែគាត់ទេចា៎អញ្ចឹងការសង្ខេបមេរៀនរបស់ខ្ញុំនៅសប្តាហ៍ទី3នេះគឺមានតែប៉ុណ្ណឹងសូមអរគុណលោកគ្រូក៏ដូចជាលោកគ្រូអ្នកគ្រូដែលជាមិត្តរួមថ្នាក់ទាំងអស់គ្នា